អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវទៅកាន់ដៃគូអភិវឌ្ឍន៍និងអ្នកវិនិយោគទៅលើបរិស្ថានស្អាតសុខភាពល្អនិងនិរន្តរភាពសម្រាប់ប្រទេសកម្ពុជាជួយជំរុញឲ្យរដ្ឋាភិបាលលុបចោលសាលក្រមកាត់ទោសយុវជនចលនាមេដាធម្មជាតិនិងបង្ហាញការគាំទ្រសេរីភាពនៃការបញ្ចេញមតិរបស់ពួកគេនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ឈ្មោះ Judy Kwon បានចេញសេចក្តីប្រកាសព័ត៌មាននៅមុននេះបន្តិចថាការកាត់ទោសទៅលើសកម្មជនចលនាមេដាធម្មជាតិនៅថ្ងៃអង្គារនេះគឺជាការកម្រិតកំហែងនិងជាសារដ៏រធុតមួយសម្រាប់ប្រមានដល់យុវជនកម្ពុជាថារដ្ឋាភិបាលនឹងទប់ស្កាត់គ្រប់បែបយ៉ាងជួយវិញសកម្មភាពការពារបរិស្ថានរបស់ពួកគេប្រពន្ធដដែលអះអាងថាយុទ្ធនាការជោគជ័យរបស់យុវជនចលនាមេដាធម្មជាតិកន្លងមកបានបញ្ឈប់ការសាងសង់ទំនប់វារៈអគ្គិសនីដែលដឹកនាំដោយក្រុមហ៊ុនចិនដែលកម្រិតកំហែងដល់សហគមន៍ជនជាតិអាមភាតិចនិងជួយបញ្ចប់អាជីវកម្មដែលខូចទ្រង់ទ្រាយធំនៃការនាំចេញខ្សាច់ពីមាត់សមុទ្រក្នុងខេត្តកោះកុងដែលពពបផ្លាញប្រព័ន្ធអេកូឡូស៊ីនិងកន្លែងនេសាទក្នុងតំបន់មន្ត្រីជាន់ខ្ពស់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិរូបនេះបញ្ជាក់ថានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានធ្វើប្រងើកកន្តើយនឹងការអំពាវនាវរបស់អ្នកជំនាញនៃអង្គការសហប្រជាជាតិក្នុងការដោះស្រាយជំវិញការបិទផ្លូវសម្រាប់សង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សដទៃទៀតដូចជាលោកហ៊ុនសែនឪពុករបស់គាត់ដែរនៅថ្ងៃទី2ខែកក្កដាចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញអ្នកស្រីអុករ៉េតគុនធាបានប្រកាសសាលក្រមផ្ដន់ទាទោសស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro González Davidson លោកជឹមលៀងហ៊ីនិងកញ្ញាសុនរដ្ឋាជាប់ពន្ធនាគារ8ឆ្នាំនិងពិន័យជាប្រាក់10លានរៀលពីបទប្រមាថចំពោះអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់ចំណែកកញ្ញាភួនកែវរស្មីកញ្ញាលងគុនធាលោកលីច័ន្ទដារវុធលោកថនរដ្ឋាលោកប៊ិញពិសិដ្ឋអ្នកស្រីរីរក្សាលោកពកខើយត្រូវបានផ្ដន់ទាទោសឲ្យជាប់ពន្ធនាគារចំនួន6ឆ្នាំពីបទរួមគំនិតក្បត់ដែរយ៉ាងណាក៏ដោយសកម្មជនទាំង5នាក់សម្រេចចិត្តមិនចូលស្ដាប់តុលាការក្នុងការប្រកាសសាលក្រមនៅព្រឹកនេះឡើយគណៈសកម្មជនបរិស្ថាន5នាក់ទៀតរួមមានកញ្ញាសុនរដ្ឋាលោកប៊ិញពិសិដ្ឋអ្នកស្រីរីរក្សាលោកពកខើញនិងលោកអាលិចហាន់ដ្រូហ្គាន់សាឡេដេវីតសិនអវត្តមានតាំងពីបើកសវនកម្មរហូតដល់ថ្ងៃប្រកាសសាលក្រមនេះប៉ុន្តែពួកគេមានមេធាវីតំណាងក្រោយការប្រកាសសាលក្រមបញ្ចប់ក្រុមសមត្ថកិច្ចនាំគ្នាចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិចំនួន4នាក់ភ្លាមៗក្នុងនោះមានកញ្ញាភួនកែវរស្មីកញ្ញាលងគុនធាលោកលីច័ន្ទដារវុធនិងលោកថនរដ្ឋាអំឡុងពេលដែលពួកគេសម្ដែងមតិជាមួយនឹងយុវជននិងពលរដ្ឋនៅខាងមុខតុលាការនៅក្រៅរបងតុលាការសកម្មជនចលនាមេដាធម្មជាតិកញ្ញាភួនកែវរស្មីកញ្ញាលងគុនធាលោកលីច័ន្ទដារវុធនិងលោកថនរដ្ឋាបានស្លៀកពាក់សដៃកាន់ផ្កាឈូកនិងចងក្រណាត់សនៅនឹងក្បាលភ្ជាប់ពាក្យថាយុត្តិធម៌សកម្មជនចលនាមេដាធម្មជាតិលោកលីច័ន្ទដារវុធបានប្រាប់អ្នកសារព័ត៌មាននៅខាងមុខតុលាការមុនពេលដែលសមាជិកចាប់ខ្លួនថាទោះបីជារដ្ឋាភិបាលចាប់ប្រកាន់ពួកគេនិងពលរដ្ឋពីបទរួមគំនិតក្បត់និងញុះញង់ក៏ដោយប៉ុន្តែពួកគេនិងអ្នកចង់បានយុត្តិធម៌និងមិនបោះបង់សកម្មភាពការពារធនធានធម្មជាតិនិងទាមទារយុត្តិធម៌សង្គមឡើយលោកលើកឡើងថារដ្ឋាភិបាលចាប់ប្រកាន់និងកាត់ទោសពួកគេនិងពលរដ្ឋរងគ្រោះផ្សេងទៀតសប្តាហ៍ថ្ងៃនេះគឺគិតថារួចខ្លួនការគិតដូច្នេះដោយសារតែរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាកំពុងឈលលើច្បាប់ហើយបញ្ជាតុលាការឲ្យធ្វើតាមខ្លួនចំណែកកញ្ញាភួនកែវរស្មីប្រកាសចំហថាទោះបីជាកញ្ញាត្រូវបានជាប់ឃុំពី5ឆ្នាំទៅ6ឆ្នាំក៏ដោយក៏កញ្ញាមិនលើកដៃសុំទោសរដ្ឋាភិបាលក្រោមការដឹកនាំដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតដើម្បីបដិសេធភាពឡើយពីព្រោះពួកគេមិនធ្វើខុសនោះទេដូច្នេះការចាប់ប្រកាន់របស់តុលាការគឺជាការចាប់ប្រកាន់ដោយអយុត្តិធម៌ក្រុមសកម្មជនចលនាមេដាធម្មជាតិប្រកាសចំហថាពួកគេមិនបាក់ស្មារតីនឹងតក់ស្លុតទោះបីជាពួកគេជាប់ពន្ធនាគារលើកទី2ការចាប់ខ្លួនសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងសកម្មជននយោបាយដាក់ពន្ធនាគារលើកទី2នេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាន់តែអាក្រក់
អនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាតុលាការក្រោមបញ្ជារបស់ក្រសួងតកុលហ៊ុនបានផ្តន្ទាទោសកម្មជនចលនាមេដាធម្មជាតិ10នាក់ឲ្យជាប់ពន្ធនាគារពីចន្លោះ6ទៅ8ឆ្នាំពីបទរួមកំណត់ក្បត់និងប្រមាថព្រះមហាក្សត្រដើម្បីផ្ដួលរំលំរដ្ឋាភិបាលកាលពីឆ្នាំ2021គឺជារឿងអយុត្តិធម៌ចំពោះសកម្មភាពការពារផលប្រយោជន៍ជាតិប្រភពដដែលឲ្យដឹងទៀតថាការចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិដែលសកម្មការពារផលប្រយោជន៍ជាតិថាជារឿងអយុត្តិធម៌លោកម៉ែនណាត់អះអាងថាសកម្មជនដែលការពារធនធានធម្មជាតិមិនឲ្យលោកបឹងបង្ហូរទឹកស្អុយនិងចាក់ដីចូលសមុទ្រគួរតែត្រូវបានលើកទឹកចិត្តដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតប៉ុន្តែបែរជាដាក់ទណ្ឌកម្មពួកគេដោយចាប់ដាក់គុកហើយទៅការពារក្រុមអូក្រិដ្ឋជនបំផ្លាញធនធានធម្មជាតិនិងផលប្រយោជន៍ជាតិទៅវិញលោកម៉ែនណាត់ហៅការចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិទាំងកំរោលនៅថ្ងៃនេះជារឿងខុសខើហើយសកម្មភាពនេះបង្ហាញឲ្យឃើញថារដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកាន់តែសាហាវ